លោកជំទាវរដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងអំណរអគុណដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលតែងតែផ្ដល់កិច្ចសហការយ៉ាងល្អក្នុងការផ្សព្វផ្សាយអំពីវិស័យពាណិជ្ជកម្មដែលការផ្សាយនេះពិតជាបានរួមចំណែកយ៉ាងសំខាន់ក្នុងការផ្ដល់ព័ត៌មានជាក់លាក់ពីព្រឹត្តិការណ៍សំខាន់ៗនៃដំណើរការពាណិជ្ជកម្មកម្ពុជាទៅដល់មជ្ឈដ្ឋានទូទៅបានដឹងបានឃើញទាន់ពេលវេលានិងផ្ដល់ផលប្រយោជន៍ជាវិជ្ជមានលោកជំទាវចូមនិមលបានលើកឡើងតាមរយៈប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋជាច្រើននិងបានបង្ហាញឲ្យឃើញកាន់តែច្បាស់អំពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដែលកំពុងធ្វើការយ៉ាងសកម្មក្នុងការអភិវឌ្ឍក្របខ័ណ្ឌច្បាប់និងបញ្ញត្តិក្នុងស្រុកដើម្បីជួយសម្រួលដល់ដំណើរការអាជីវកម្មនៅកម្ពុជាឲ្យមានភាពប្រកួតប្រជែងនិងធានាពង្រឹងដល់បរិយាកាសធុរកិច្ចឲ្យកាន់តែប្រសើរជាងមុនពិសេសកិច្ចការងារពាណិជ្ជកម្មគឺមានភាពសកម្មនិងមានការវិវត្តយ៉ាងល្អប្រសើរអនុសរណៈនៃការយល់គ្នានេះត្រូវបានរៀបចំឡើងក្នុងគោលបំណងសហការផលិតផ្សព្វផ្សាយមេតការព័ត៌មានគ្រប់ទម្រង់របស់ក្រសួងទេសចរឲ្យកាន់តែសម្បូរបែបទាន់ពេលវេលានិងប្រកបដោយគុណភាពសម្ដៅបញ្ជ្រាបការយល់ដឹងរបស់ប្រជាពលរដ្ឋលើវិស័យពាណិជ្ជកម្មនៅកម្ពុជានៅលើប្រព័ន្ធផ្សព្វផ្សាយគ្រប់ប្រភេទទាំងអស់របស់ក្រសួងព័ត៌មានទាំងបុរាណនិងទំនើបរួមទាំងបណ្ដាញទំនាក់ទំនងសង្គមដទៃទៀតរបស់ក្រសួងព័ត៌មានសម្ដៅពង្រីកនិងពង្រឹងវិស័យសារភាពផ្សព្វផ្សាយព័ត៌មានរបស់ស្ថាប័នសាធារណៈទៅកាន់មជ្ឈដ្ឋានជាតិនិងអន្តរជាតិឲ្យបានជ្រួតជ្រាបប្រកបដោយភាពត្រឹមត្រូវច្បាស់លាស់កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល